បាទបងប្អូនដែលមានចំណល់ផ្សេងផ្សេងតាក់ទងទៅនឹងការធ្វើដំណើរកំសាន្តការស្នើសុំទិដ្ឋាការជុំវិញពិភពលោកការឆែកមើលតម្លៃសម្បត្តិយន្តហោះឡានក្រុងរថភ្លើងសម្បត្តិទូកកាណូតឬការឆែកតម្លៃសន្តាគារគ្រប់ទិសដៅជុំវិញពិភពលោកបងប្អូនអាចឆាតចូលមកកាន់ Page Facebook របស់ខ្ញុំបានហើយសម្រាប់បងប្អូនដែលទស្សនានៅលើ Channel YouTube សូមចុច Subscribe បន្ទាប់មកចុចនៅលើរូបកណ្ដឹងសម្រាប់បងប្អូនដែលទស្សនានៅលើ Page Facebook ឬ TikTok សូមជួយ Follow Page របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតតាក់ទងទៅនឹងដំណើរកំសាន្តជុំវិញពិភពលោកមានចំណល់ផ្សេងផ្សេងសូមឆាតចូលមកកាន់ Page Facebook Bang Traveler សួស្តីបងប្អូនទាំងអស់គ្នាកន្លែងនេះគឺជាកន្លែងមួយដែលមានឈ្មោះថាជាងខៃសៀក Memorial Hall ដែលជាវិមានរំលឹកនៃការចងចាំដែលត្រូវបានគេធ្វើឡើងដើម្បីរំលឹកទៅដល់ប្រធានាធិបតីទី1របស់កោះតៃវ៉ាន់គឺលោកជាងខៃសៀកលោកជាងខៃសៀកគឺត្រូវបានគេស្គាល់ថាគឺជាអ្នកនយោបាយស្នេហាជាតិមួយរូបដែលលោកគឺជាមេដឹកនាំបដិវត្តន៍នយោធាផងដែររបស់សាធារណរដ្ឋចិនហើយក៏ជាប្រធានាធិបតីទី1របស់ប្រទេសចិនកាលពីដំបូងដែលសម័យនោះគឺចិនមានឈ្មោះថាសាធារណរដ្ឋចិនឬគេហៅថា Republic of China ដែលបច្ចុប្បន្នគឺមានទីតាំងស្ថិតនៅចិន3កោកសប្តាហ៍ថ្ងៃហ្នឹងហើយឥឡូវគេបានបដូរទៅជាសាធារណរដ្ឋប្រជាមានិតចិនវិញហើយមុនពេលដែលលោកម៉ៅសេតុងកាន់អំណាចគឺលោកចាងខៃសៀកនេះហើយគឺជាប្រធានមេធាបតីទី1របស់ប្រទេសចិនលោកចាងខៃសៀកគឺបានកើតនៅថ្ងៃទី31តុលាឆ្នាំ1887ហើយលោកបានស្លាប់នៅថ្ងៃទី5មេសាឆ្នាំ1975ប្រធានាធិបតីទី1របស់សាធារណរដ្ឋចិនរូបនេះដែលកាលពីមុនគឺលោកកាន់កាប់នៅលើទឹកដីចិនដីគោកដែលបច្ចុប្បន្នគឺគេផ្លាស់ប្តូរទៅជាសាធារណរដ្ឋប្រជាមានិតចិនវិញលោកបានកាន់អំណាចរយៈពេល5អាណត្តិជាប់គ្នាគឺចាប់តាំងពីឆ្នាំ1928រហូតដល់ឆ្នាំ1949ក្រោយមកទៀតដោយសារតែមានការបះបោរដួលរលំពីលោកម៉ៅសេតុងលោកចាងខៃសៀកហើយបានចាញ់ការប្រយុទ្ធដើមអំណាចរបស់លោកម៉ៅសេតុងនឹងក៏បានផ្លាស់ទីទៅតាំងទីនៅឯលើកោះតៃវ៉ាន់នាពេលបច្ចុប្បន្ននេះដែលគេហៅថាពីមុនហ្នឹងគឺមានឈ្មោះថា Formosa Island អញ្ចឹងបានន័យថាកោះតៃវ៉ាន់គឺមិនមែនជាឈ្មោះដើមគេគឺតែតែដូរតាមក្រោយនោះទេបានអញ្ចឹងហើយបានយើងឃើញថាការរ៉ាំរ៉ៃរវាងកោះតៃវ៉ាន់ហើយនិងចិនដីគោកនេះគឺនៅតែបន្តរហូតមកដល់ពេលបច្ចុប្បន្ននេះគឺអត់ទាន់ដោះស្រាយដាច់ត្រាច់នៅឡើយទេគឺនៅតែបន្តរកម្មរកុសជាមួយគ្នារហូតមកដល់បច្ចុប្បន្នហើយកន្លែងនេះផងដែរគឺជាកន្លែងប្រវត្តិសាស្ត្រមួយដែលគេរៀបចំឡើងឃើញថាធំទូលាយស្អាតគឺមានលក្ខណៈបែបជាប្រពៃណីចិនគេមានជាវិមានរំលឹកនៅកណ្ដាលហើយបងប្អូនអាចធ្វើដំណើរទៅបានប្រសិនបងប្អូនទៅលេងទីក្រុងតៃប៉ែនៅឯកោះតៃវ៉ាន់អញ្ចឹងបន្តទៅទៀតខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើដំណើរទៅដល់កន្លែងមួយនេះដែលបងប្អូនអាចទៅបានដោយមធ្យោបាយងាយស្រួលលឿនរហ័សហើយចំណាយលុយអត់តិចហើយដោយការចេញដំណើររបស់ខ្ញុំគឺនឹងចេញដំណើរពីកណ្ដាលទីក្រុងនៅតំបន់Taipei Main Station ដែលខ្ញុំបានស្នាក់នៅគឺកន្លែងនេះអូតែលវិញទូថ្លៃហើយតំបន់របស់ញ៉ាំហើយយើងត្រូវធ្វើដំណើរចេញទៅណាមកណាគឺខ្ញុំចេញពីតំបន់អូតែលខ្ញុំគេងហ្នឹងទៅកាន់កន្លែងមួយនេះតាមរយៈការជិះរថភ្លើងខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបទិញសំបុត្ររថភ្លើងផងដែរ
្រោះជាភាសា English ទូមានថៃទៀត English ទីដល់ជានេះគិតទីដល់ជានេះ Select price and number of tickets អញចាំមានឡាញ៉េអូខេអានេះចំនួនតម្លៃខ្ញុំតម្លៃទៅខ្ញុំទៅជី20ហើយចំនួនមនុស្ស2ទៀត20元，请投入现金。请投入几钞或硬币，不带朋友，请按下一步。处理中，请稍后。取车票零钱。看人呢，看人呢。哎，你来地摊里有个姑娘，我溜红，他来的用头头。你讲开小，你是用的来啊？没赔的了呢。那你是用的包呢？真我的来。ខ្ញុំបានកាក់នេះហើយយើងទៅចូលក្នុងអាមាធិសាខាខ្ញុំផាននេះស្កែនចូលទៅខ្ញុំស្កែនដល់ចំណត់ចុងក្រោយយើងដាក់ចូលមកបាច់ចូលវិញតែស្កែនហើយយើងយកវិញចំណត់ចូលដំបូងណាខ្ញុំមើលកន្លែងណាដែលមានព្រដល់កន្លែងនេះគឺយើងញាត់ចូលប្រឡោះប្រហោងវាហ្មងណាយើងអត់ដកចាំយកឲ្យតែសារចំណត់ចុងក្រោយទេដាក់ចូលអពណ៌ខៀវខៀវបៃតងមកអាណាខ្វាយប្រហោងកុំដាក់នេះដាក់ចូលផ្លុកចេញអន្តរ Excellent 5ដើម្បីទៅចាំងខៃឆាក់ Memorial Hall
ឡើងមកដល់យើងឃើញតែផ្លូវចូលគេចឹងសម្រាប់វីដេអូមួយនេះបង្ហាញជូនបងប្អូនគឺមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលត្រូវការ check មើលតម្លៃសំបុត្រយន្តហោះ Hotel ឡានក្រុងសំបុត្រទូកកណូតរថភ្លើងកក់សន្តាគារអីហ្នឹងជុំវិញពិភពលោកគឺបងប្អូនអាចឆាតចូលមកកាន់ Facebook របស់ខ្ញុំបានមានចម្ងល់តាក់ទងទៅនឹងការធ្វើដំណើរកម្សាន្តឬមួយក៏ការស្នើសុំវីសាតៃវ៉ាន់ឬក៏វីសាគ្រប់ប្រទេសបងប្អូនអាចឆាតចូលមកកាន់ Page ខ្ញុំបានដើម្បីសាកសួរព័ត៌មាន